អំទូកជាមួយនឹងការហាត់បដោលវាខុសគ្នាមិនដឹងមកទេអំទូកបើយើងអត់ដាក់ហាត់អំទូកយើងដាក់អំរៀងរៀងជួយខ្លួនតិចបាទមើលប្រៀបធៀបហាត់បដោលហាត់បដោលហត់ដល់ចឹងអញ្ចឹងអាចថាអំទូកវាងាយស្រួលជាងការហាត់បដោលអំទូកមួយជើងយកអាចមានញើសប៉ុណ្ណឹងចឹងបាទបើឡាវិញចុកខ្លួនចុកខ្លួនចុកវាជាធម្មតាដាក់ណាបាញ់ហ្នឹងតែគិតថាតែវាអារម្មណ៍ហ្មងមិនថាលោកពុកមិនបានជាមានបរទេសមកវាយវាយបរទេសជាគួរជាចាំមិនថាវាអត់មានណោបាយបរទេសវាអត់មានមកចំណាយើងថាជាខ្មែរណែឡប់និយាយមួយគ្នាហូបបាយមួយគ្នាអញ្ចឹងបាទអញ្ចឹងមានថាបីយើងធំគ្នាយើងគ្នាបាយមួយគ្នាហ្នឹងបាទបាទអាសាជិះធ្លាប់ជួបគ្នាជុំចត់កាលពីមុនមកច្រើនដែរបាទយ៉ាងនេះនិយាយរួមថាអ្នកទាំង4ហ្នឹងអ្នកទាំងមានថាមួយដល់ទាំងខ្ញុំខ្ញុំធ្លាប់ឲ្យអស់ហ្នឹងទាំងឡាយវាយ2ដងឆ្នាំម្ដងចាក់ចាញ់ម្ដងហ្នឹងហើយជើងល្បីវាយ4ដងឆ្នាំម្ដងឆ្នាំ2ដងចាញ់2ដងបាទឡើងត្រៀម3ដងស្មើម្ដងឆ្នាំម្ដងចាញ់ម្ដងដូចគ្នាតែទៅអំទូកអំអីចឹងបាទអឺនិយាយរួមអំទូកនេះមិនថាយើងវឹកហាត់ទេបានប៉ុន្មានទេគាត់ថាយើងមិនបានវឹកហាត់ទេពេញលេងដូចគេទេគាត់ថាយើងការស្រឡាញ់ហ្នឹងការស្រឡាញ់យើងចូលរួមថវិកាតិចតួចគាត់ថាជាអាហារហូបចុកជាអឺជាជាអីហ្នឹងបាទដល់កន្លងអត់ពេញយើងចូលអមគេដែរហ្នឹងអញ្ចឹងការនេះអមនេះគឺអមបងអមលេងទេគាត់ថាអមថាតាមរបស់ហ្នឹងបាទតាមសានលេងហ្នឹងបាទតាមរបស់ហ្នឹងថាបើអមយករាជធានីអមយកខេត្តខ្ញុំអត់ដែរបានអមរវាងយើងរវល់ការប្រកួតពេកដែរបើថាបើយើងអត់រវល់ការប្រកួតក៏យើងចង់លេងដែរកាលពីមុនមកបើធ្លាប់ចូលរួមការប្រណាំងទូកអញ្ចឹងទៀតអញ្ចឹងកាលមុនអត់ដែរហ្នឹងតែលើកទីមួយអត់ទេអឺអមរាជធានីខ្ញុំអត់ដែរមកលេងតែអមតាមតាមខេត្តតាមស្រុកតាមស្រុកតាមស្រុកអីបាទលោកអមអមទៅអមបាទទៅអមកោះប្រាក់កោះអីលោកអមការអមទូកជាមួយនឹងការហាត់បដោលវាខុសគ្នាមិនដឹងមកទេអមទូកបើយើងអត់ដែរហាត់អមទូកយើងដល់អមរៀងរៀងជួយខ្លួនតិចបាទមើលប្រៀបធៀបហាត់បដោលហាត់ដល់ហត់ដល់ចាអញ្ចឹងអាចថាអមទូកវាងាយស្រួលជាងការហាត់បដោលអមទូកមួយជើងយកអាចមានញើសប៉ុណ្ណឹងអញ្ចឹងបាទបើឡាវិញចុកខ្លួនចុកខ្លួនចុកអីអញ្ចឹងអត់មានហត់អីចឹងអត់មានហត់អីហ៎គាត់វាស្បែកស្បឹកជើងអីអញ្ចឹងអញ្ចឹងបងបាទឲ្យហត់វាមិនហត់ទេយើងមានស្ទុះបដាលទៅអញ្ចឹងនៅពេលដែលអុកទុកនៅក្នុងខេត្តនៅពេលខាងមុខនេះបងអត់មានអត់បានចូលរួមទេបងប្រហែលយ៉ាងអត់ទេបងបើថាតាយើងលវលបាទយើងវាលវលយើងលវលហើយពេលខ្លះតែដើមជុំបិណ្ឌនេះទៅយើងទៅនេះទៅបានទៅលេងទៅចេញផ្សាយទៅយើងបានទៅលេងទៅតែមិនយកអត់ទៅនេះអត់បានទៅលេងទេគេសួរដែរថាចង់មកអុំគេសួរថាទៅនេះអត់មកអុំនៅរាជធានីគេហើយដល់បងអើយអុំអីខ្ញុំទៅនេះបានផ្លែផ្លែទៅអុំដែរបានហាត់ដែរ FN អីព្រោះគេណែហាត់គេណែអុំទៅអញ្ចឹងហ៎បងអុំបងអុំនឹងទុកវត្តព្រៃលួងមិនបីគាត់លួងសកលបបោគេកត់ហូតទៅបបោលោកដល់ពេលយើងអំអំទុកគាត់ទៅថោងហ៎បងបងទីចារាមចាបាទចុះសកលបបោផ្ទាល់ហ្មងនៅស្រុកនេះគេចុះយើងតាមខេត្តកតាដែរប៉ុន្តែនៅឃុំឃុំបៃលួងឃុំបៃលួងហ៎ឃុំបៃថោងចាបាទខ្ញុំអំឲ្យឃុំបៃលួងអឺឃុំបៃថោងមិនដែរជិះលីហ្វីហ៎ជិះលីហ្វីបាញ់និយាយទៅទីអាយ៉ាចូលរួមកំសាន្តជាមួយបងប្អូនយើងមកសប្បាយហ៎សប្បាយគេថាទិលភីអីក៏ដែរយើងក៏ដែរបានមកលុយបាត់ទូកមកទិញនេះទិញនោះអីមិនហូបហ្នឹងដូចជាបាយពីពេលទៅអញ្ចឹងហ៎ក
កាសហើយលុយមានទីម៉ៅអីហូបបាទនៅពេលដែលបងបានចូលរួមអញ្ចឹងបងយល់ឃើញមិនចឹងទៅសុវ័យហ្នឹងគេថាយើងគេថាបានបន់ជាតិមួយមិនថាមិនបានជួយធំដុំក៏បានជួយទៅថែអាផាទុងងដែរបងបាទបាទដូចជួយជួយអាផាទុងងយើងបានលេងជាបន់ជុំបន់តខិនចឹងអាផាបន់អីចឹងបន់ជាតិមួយមួយហ្នឹងបាទបងដោយសារតែខ្ញុំសួរបងថ្ងៃនេះដោយសារតែឃើញបងផ្ទុះលើសូសមីឌាឃើញបងប្អូនយើងសៀច្រើនថានេះកលាក៏ធុរទីក៏មកអមទូកអញ្ចឹងអញ្ចឹងណាក៏គាត់ត្រូវតែបានគាត់ថាមិនតែចេះតែបណ្ដាលតែចេះតែអមទូកទៀតណាពេលពេលមានការសរសើរអញ្ចឹងបងមិនចេះបងអារម្មណ៍របស់បងនេះអមដាលវាអមមនុស្សយើងនិយាយឲ្យត្រង់មួយមកបញ្ជូអូអាប់ខឹងនិយាយត្រង់មកបងអាថ្ងៃដែលបងទៅហ្នឹងបងប្អូនទស្សនិកជនយើងមិនអីបងច្រើនគាត់ច្រើនណាគាត់ចាប់អារម្មណ៍ហ៎ទូបែបទូយើងចាញ់គាត់គេហៅ idol idol ហ៎គេហៅ idol បណ្ដាលទូទុបផ្សេងទូចាញ់គាត់ហៅអើ idol idol ហ៎គាត់បងឥឡូវសួរបកតក្រោយបន្តិចពាក់ព័ន្ធជាមួយអាចិត្តគុណមិញបាទចិត្តបងរបងមានតែគេថាចោលប្រកួតជាមួយកីឡាករខ្មែរតិចទេដោយសារដំណាក់កាលនេះហើយមើលសម្រាប់ខ្ញុំខ្ញុំគេថាជាធម្មតាដាក់ណាបាញ់ហ្នឹងអត់តែគិតថាតែបើអារម្មណ៍ហ្មងមិនថាពួកមិនជាមានបរទេសមកវាយវាយបរទេសជាគួរជាមិនថាវាអត់មានណោបែបបរទេសវាអត់មានណោចណាអញ្ចឹងថាជាខ្មែរណែឡប់និយាយមួយគ្នាហូបបាយមួយគ្នាអញ្ចឹងបាទអញ្ចឹងមានថាវាយើងធម្មគ្នានិយាយរួមគ្នាហូបបាយមួយគ្នាបាទបាទភាសាជាធ្លាប់ជួបទីជួចតកាលពីមុនមកច្រើនដែរបាទយ៉ាងនេះនិយាយរួមថាអ្នកទាំង4ហ្នឹងអ្នកទាំងមានថាមួយដល់ទាំងខ្ញុំខ្ញុំសោកអីអស់ឃើញកន្លែងវាយ2ដងឈ្នះម្ដងចាក់ចាញ់ម្ដងហ្នឹងហើយឈ្នះល្បីវាយ4ដងឈ្នះម្ដងឈ្នះ2ដងចាញ់2ដងបាទឡើងត្រៀម3ដងស្មើម្ដងឈ្នះម្ដងចាញ់ម្ដងដូចគ្នាគឺស្មើហៀងសរុបកន្លះកន្លះក៏3រូបទៀតក៏ចិត្តអត់ខុសពីបងដែរអ្នកតាខ្ញុំសួរបើថាអត់ចង់ខ្វះគ្នាទេទេរហូតដល់ពេលនេះហើយបាទដោយសារតែទុកវាយរៀងខ្លួនវាយដោយសារទុនធានមានតិចផងចង់ទុកកន្លះក៏ល្អល្អវាយជាមួយបរទេសជុកបរទេសល្អជាបាទអញ្ចឹងជាមួយខ្ញុំមើលផ្ទាល់កាលាជិតយើងវាយទៅបើតែបាយជិតកាលាយើងឲ្យបានទៅមុខអស់នេះហ៎បាទតែបើថាប្រកួតកាលាដូចមិនតាមពងអបដែរខ្ញុំមិនបាយបានបាទអញ្ចឹងបើបើនេះមែនបងទៅប្រកួតអស់ពីសមត្ថភាពបើមិនថានេះដោយសារតែនេះគឺជាកាលាជិតរបស់យើងបើពីបមិនពីបតម្រូវឲ្យត្រូវជួបគ្នាមែនទេនិយាយរួមខ្ញុំមិនថាកាលាជិតមិនជិតទេលើកណាក៏ដោយជួបវាយអស់លទ្ធភាពឲ្យតាឡាងផ្សាយវានឹងគឺវាយហ៎បាទមិនថាជិតមិនជិតវាយអីហ៎សំខាន់ភាពជោគជ័យនៃរៀងខ្លួនដើម្បី fan នៃខ្លួនហ្នឹងបាទដើម្បីគេឈ្មោះបាទដើម្បីគេឈ្មោះខ្លួនបាទហើយបងជាចុះក្រោយមានទៅវិញនិយាយទៅកាន់អ្នកគ្រប់គ្រងបងបាទជាចុះក្រោយបងប្អូនតាមផ្សាយដល់ពុកម៉ែបងប្អូនដល់គ្នាបើខ្ញុំបានប្រកួតលក្ខណៈគុណចម្រុះមិនដឹងគុណខ្មែរយើងក៏ខ្ញុំមិនដឹងដែរសំខាន់បើថាអូថោះហ្នឹងបើមិនជាលេងគុណចម្រុះអត់ថាធនធានទេអាចចេះថាធនធានមានតែមលើជាងអីចេះជាមួយជាមួយបងប្អូនពុកម៉ែបងប្អូនខាងអាទិភាពផងដល់ហើយខ្ញុំខានវាយជើងអត់ស្នាមហើយអញ្ចឹងអាគុណចម្រុះហ្នឹងខ្ញុំខានវាយជើងអត់ស្នាមហើយបើវាពុកម៉ែបកតោវិញខ្ញុំខានវាយចូលចិត្ត13ឆ្នាំហើយអង្គីធ្លាប់វាយបកតោទៀតធ្លាប់វាយបកតោវាវាយយើងវាយលើបានដួយើងបានតែក្លេបានបាប់គ្នាទេយើងអត់មានសិតវាយវាលើអត់មានអីទេអូអញ្ចឹងយរុំកលាទាំងអស់មកវាយទាំងអស់អូវាយសារគ្រប់ជំនាញហ្នឹងបាទទៅស៊ូក៏ខ្ញុំធ្លាប់លេងដែរអូជាហ្វូតៃខ្វាន់ដូការ៉ាតេខ្ញុំមកមើលមើលតៃខ្វាន់ដូខ្ញុំមកហាត់ដែរបាទអាបោចច្បាប់បាទបាទ
យូដូកន្លងហាត់ដែរជនជាសួរកន្លងហាត់ដែរបងតាកន្លងហាត់ដែរអស់ហើយទេយូហាត់អស់លីអាយផាត់ដូក៏កន្លងហាត់ដែរអូបាទវាបានថាយើងប្លែងផុតគឺអាមានខាប់ចុះបាយគ្នាហ្មងចុះចិត្តមកចុះចិត្តអាកាច់ដែរកាច់ជើងចុះចិត្តខ្លាំងហ្មងអាល្បាយជឿខ្លួនបាទកន្លងជឿខ្លួនអូជំនាញច្រើនណាស់បងអរគុណច្រើនបងអរគុណបាទអរគុណអរគុណជួយបងបាទ